ដូច្នេះពេលដែលយើងសង្កេតឈាមរបស់យើងនឹងអត់គ្រប់អុកស៊ីហ្សែនអត់គ្រប់ធ្វើឲ្យកោសិកាខួរក្បាលងាប់អាហ្នឹងប៉ះពាល់សំខាន់បំផុតគឺខួរក្បាលហ្នឹងទី2ប៉ះពាល់ដល់បេះដូងដោយសារសង្កេតឈាមយើងវាទាបដូច្នេះធ្វើឲ្យយើងឈឺឈឺដើមទ្រូងណាឈឺគេហៅថាដូចហាត់អតិចចឹងបើសិនជាយើងមានម៉ាស៊ីនវាស់ឈាមប្រឡំវាស់ឈាមយើងវាស់ឈាមចង់ដឹងថាតើសង្កេតឈាមរបស់គាត់ហ្នឹងវានៅប៉ុណ្ណាណាចុកដល់ប៉ុណ្ណាទី1ទី2យើងត្រូវឲ្យពេលគាត់ឲ្យគាត់គេងចុះហ្នឹងណាបងប្អូនត្រូវចាំថាយើងត្រូវឲ្យជើងដាក់ជើងគាត់គង់ឲ្យវាខ្ពស់ជាងក្បាលសំណួររបស់ខ្ញុំមាន4ទៅ5សំណួរណោះហើយដូច្នេះសូមបងប្អូនជួយបកស្រាយនៅសំណួរនៅក្នុងចម្ងល់ដើម្បីឲ្យបងប្អូនបានយល់សំណួរអំពីសម្ពាធឈាមចុះទាបនិយាយសាមញ្ញចុះបាទតើមនុស្សទៅដែលហៅថាជំងឺសម្ពាធឈាមសូមបងប្អូនជួយបកស្រាយបាទបាទជាបឋមពាក្យថាសម្ពាធឈាមចុះទាបបាទមុននឹងចូលទៅដល់សម្ពាធឈាមចុះទាបខ្ញុំក៏សូមរំលឹកឡើងដែរថាធម្មតាយើងទូទៅទាំងអស់គ្នាមនុស្សភាគច្រើនតែងតែមើលរំលងម្នាក់ម្នាក់តែងតែគិតថាអូជំងឺដែលលើសឈាមគេហៅថាសម្ពាធឈាមខ្ពស់គឺជាជំងឺមួយដែលកាចសាហាវដែលធ្វើឲ្យមនុស្សម្នាទាំងអស់ចាប់អារម្មណ៍ហើយមានការព្រួយបារម្ភជាខ្លាំងប៉ុន្តែថ្មីថ្មីនេះខ្ញុំក៏ទៅនឹងស្រាវជ្រាវឯកសារអ្នកស្រាវជ្រាវផ្នែកវេជ្ជសាស្ត្រគេបានប្រកាសអសន្នថាអ្វីដែលការមើលរំលងនៃការធ្លាក់ចុះនៃសម្ពាធឈាមគឺជាបញ្ហាមួយគួរឲ្យបារម្ភបំផុតព្រោះថាជំងឺសម្ពាធឈាមទាបនេះក៏ធ្វើឲ្យគ្រោះថ្នាក់មិនខុសពីជំងឺសម្ពាធឈាមខ្ពស់ដែរដូច្នេះសូមបងប្អូនកុំមើលរំលងនៅបញ្ហាដែលសម្ពាធឈាមទាបហើយខ្ញុំសូមរំលឹកឡើងវិញបន្តិចថាអ្វីទៅដែលហៅថាសម្ពាធឈាមហ្នឹងគឺថាធម្មតាក្នុងសរីរាង្គរបស់យើងគឺមានឈាមទៅដល់គេហៅថាម្នាក់ម្នាក់ជាមនុស្សពេញវ័យមានឈាមចំនួន4លីត្រហ្នឹងក្នុងមនុស្សម្នាក់ម្នាក់ហើយសម្ពាធឈាមហ្នឹងខ្ញុំបាននិយាយកាលពីក្នុងคลิปមុនដែរប៉ុន្តែខ្ញុំគ្រាន់តែរំលឹកឡើងវិញថាបើសិនជាដើម្បីឲ្យបងប្អូនដឹងថាតើសម្ពាធឈាមធម្មតាប៉ុណ្ណាសម្ពាធឈាមខ្ពស់ប៉ុណ្ណាហើយសម្ពាធឈាមទាបប៉ុណ្ណាដើម្បីឲ្យបងប្អូនងាយស្រួលនឹងចាប់ផ្ដើមនៅប្រធានបទហ្នឹងណាមនុស្សពេញវ័យគឺថាសម្ពាធឈាមពី120អាហ្នឹងសម្ពាធឈាមខាងលើហើយខាងក្រោមបាទខាងក្រោមគឺ80ក្រោម80ឈាមបាទខាងលើ120ខាងក្រោម80អាហ្នឹងជាសម្ពាធឈាមធម្មតាយើងនិយាយជាសាមញ្ញជាធម្មតាអាហ្នឹងគឺរង្វាស់ដែលគេថាជាមធ្យមណាបាទចុះត្រឹម110អីបាទ110ក៏ជាធម្មតាដែរប៉ុន្តែសំខាន់គឺអាសម្ពាធឈាមខាងក្រោមទៀតស្ពួរសម្ពាធឈាមយើងវាមានខាងលើជាមួយខាងក្រោមបើសិនជាខាងក្រោមនៅក្រោម90នៅក្រោម90ខាងលើខាងលើនៅត្រឹម110 120 130អានេះគេចាប់ទុកថាសម្ពាធឈាមធម្មតាហើយប៉ុន្តែជាຂະຫນາດមួយដែលគេនិយាយជាទូទៅគេយើងគិតថា120លើ80អានឹងជាធម្មតាសម្ពាធឈាមធម្មតាហើយបើសិនជាសម្ពាធឈាមខាងក្រោមវាលើសពី90លើសពី90អានឹងបានន័យថាសម្ពាធឈាមហ្នឹងយើងខ្ពស់ហើយលើសឈាមហើយនឹងជាជំងឺលើសឈាមបាទដូច្នេះបើសិនជាឈាមខាងក្រោមហ្នឹង
វា90ហើយខាងលើទោះបីត្រឹមតែ120គួរគេចាត់ទុកថាជាជំងឺលើសឈាមដែរវាយើងត្រូវទៅពិភាក្សាជាមួយដុកទ័រដើម្បីយកសេចក្តីសម្រេចថាតើគួរប្រើថ្នាំឬក៏អត់អ្វីដែលគេចាត់ទុកថាលើសឈាមលុះត្រាតែសម្ពាធឈាមខាងក្រោមពី90ឡើងទៅបើសិនជាសម្ពាធឈាមខាងក្រោមនៅត្រឹម75ប៉ុន្តែឈាមខាងលើទៅដល់130 140ឧទាហរណ៍អានឹងគួរនៅតែគេមិនចាត់ទុកថាជាជំងឺលើសឈាមដែរដូច្នេះន័យសំខាន់បំផុតគឺថាដើម្បីសម្គាល់ថាលើសឈាមឬក៏អត់លុះត្រាតែអបចំនួនខាងក្រោមហ្នឹងពី90ឡើងទៅលើអានឹងបើគេហៅថាជំងឺលើសឈាមដូច្នេះមានមនុស្សជាច្រើនយល់ច្រឡំថាអូពេលរបស់ឈាមទៅឃើញឈាមឧទាហរណ៍ដូចថា75លើ140ដឹកឃើញថាខ្លួនឯងលើសឈាមហើយព្រោះឃើញ140ខ្ពស់ធាតុពិតគឺឈាមហ្នឹងគឺនៅកម្រិតហ្នឹងគឺល្អទេគេអត់ចាត់ទាជំងឺបញ្ហាលើសឈាមទេព្រោះຂະຫນາດរង្វាស់រង្វល់របស់គេហ្នឹងគឺថាលុះត្រាតែឈាមខាងក្រោមពី90ឡើងទៅលើបានគេចាត់ទុកថាជាជំងឺលើសឈាមបាទដូច្នេះចុះអ្វីទៅដែលហៅថាជំងឺសម្ពាធឈាមទាបពេលណាដែលយើងដឹងថាឈាមយើងធម្មតា120លើ80ជាធម្មតាហើយដូច្នេះបើសិនជាយើងចង់ដឹងថាអ្វីទៅដែលហៅថាសម្ពាធឈាមទាបហ្នឹងលុះត្រាតែឈាមហ្នឹងក្រោមខាងលើក្រោម90ខាងក្រោមក្រោម60អូខេខាងលើ90ខាងក្រោម60បើសិនបាទអាហ្នឹងគេចាត់ទុកថាជាជំងឺសម្ពាធឈាមទាបបើក្រោម90សម្ពាធឈាមខាងលើក្រោម90ប៉ុន្តែនៅមានករណីលើកលែងបន្តិចទៀតយើងនឹងនិយាយដល់ករណីលើកលែងអ្នកខ្លះគេសម្ពាធឈាម90ខាងលើខាងក្រោម60មែនប៉ុន្តែអាការៈគេធម្មតាអានឹងគូគេអត់ចាត់ទុកថាជាជំងឺសម្ពាធឈាមទាបដែរដូច្នេះយើងត្រូវចែកឲ្យដាច់អូខេមិនមែននេះទេណាបើសិនជាធម្មតាឧទាហរណ៍ខ្ញុំគ្រាន់តែឧទាហរណ៍ថាបើសិនធម្មតាយើង120លើ80ស្រាប់តែថ្ងៃមួយយើងវាស់ទៅយើងឃើញឈាមយើងហ្នឹងនៅត្រឹមតែ90សម្ពាធខាងលើ90ខាងក្រោមដល់60ទេបាននេះថាសម្ពាធឈាមធ្លាក់ចុះណាដូច្នេះនឹងហើយដែលគេហៅថាយើងមានជំងឺសម្ពាធឈាមទាបសំសួរទៀបហ្នឹងវាស្លាប់ដែរឬទេឬយ៉ាងម៉េចបាទគ្រោះថ្នាក់បងគ្រោះថ្នាក់សម្ពាធឈាមធៀបទៀបហ្នឹងគឺថាគ្រោះថ្នាក់អាចបង្កឲ្យដល់ស្លាប់បាទសិនជាយើងមិនបានសង្គ្រោះតណាអាចធ្វើឲ្យប៉ុន្តែស្លាប់ហ្នឹងវាមិនកាចសាហាវដូចពេលយើងលើសឈាមដាច់សរសៃឈាមអីទេណាគ្រាន់តែវាបើសិនជាយើងសង្គ្រោះអត់តណាអាហ្នឹងវានឹងមានបញ្ហាទៅដល់បញ្ហាផ្សេងផ្សេងទៀតអាហ្នឹងខ្ញុំនឹងនិយាយទៅដល់វគ្គផ្សេងមួយទៀតអ្វីទៅវាគ្រោះថ្នាក់វាខ្លះចឹងណាដូច្នេះចំណុចកន្លែងនេះខ្ញុំគ្រាន់តែចង់ប្រាប់ថាសម្ពាធឈាមទាបអ្វីទៅតែហៅថាសម្ពាធឈាមទាបលុះត្រាតែសម្ពាធឈាមហ្នឹងក្រោម90លេខខាងលើក្រោម90លេខខាងក្រោមក្រោម60បាទអរគុណបាទអូខេអរគុណដែលបានពន្យល់នៅអំពីសម្ពាធឈាមទាបឥឡូវហ្នឹងសំណួរខ្ញុំមួយទៀតទី2គឺតើជំងឺនេះបណ្ដាលមកពីមូលហេតុអ្វីដែលធ្វើឲ្យជំងឺសម្ពាធឈាមទាបនោះបាទបាទអូខេបាទនិយាយពីមូលហេតុគឺមានមូលហេតុច្រើនប៉ុន្តែខ្ញុំចែកចេញជាគេហៅថាមូលហេតុដែលខ្ញុំរាយរាប់ដបងហ្នឹងគឺជាមូលហេតុដែលសាមញ្ញៗគឺមិនសូវជាគ្រោះថ្នាក់ទេមូលហេតុអស់ហ្នឹងណាមូលហេតុទី1គឺដោយសារគេហៅថាខ្សែស្រឡាយពូជអំបោង
ដែលមានតំណពូជពីឪពុកម្ដាយមកជាក្រុមគ្រួសារមួយដែលមានប្រវត្តិសម្ពីតឈាមទាបដូច្នេះអ្នកទាំងអស់ហ្នឹងគឺថាពេលដែលយើងវាស់ទៅឃើញគេមានសម្ពីតឈាមត្រឹម90លើ60ប៉ុន្តែក្នុងខ្លួនរបស់អ្នកជំងឺហ្នឹងដែលយើងវាស់ឃើញហ្នឹងគឺថាអត់មានអាការៈអីទាំងអស់គឺធម្មតារបស់គេអាហ្នឹងគេមិនចាត់ទុកថាជាជំងឺសម្ពីតឈាមទាបទេណានេះជាជាអានេះមូលហេតុគឺដោយសារខ្សែស្រឡាយគេថា Zen របស់គ្រួសាររបស់គេណាដូច្នេះមិនបើតាមអ្នកជំនាញគេថាយើងមិនបាច់ត្រូវការព្យាបាលអីទេនេះជាធម្មតារបស់សាមញ្ញរបស់នឹងម្នាក់ម្នាក់ដូច្នេះបងប្អូនបើសិនអ្នកណាដែលមានវាស់ទៅឃើញខ្លួនឯងឃើញ90លើ60អីចឹងហើយឃើញខ្លួនយើងមានអាការៈធម្មតាអត់មានឈឺក្បាលវិលមុខអីអត់មានអាការៈអីទេអាហ្នឹងគឺធម្មតាទេហើយបើសិនជាចង់ដឹងកាន់តែច្បាស់ទៀតគួរតែទៅជួបពិភាក្សាជាមួយដុកទ័រដើម្បីសួរយោបល់ពីគាត់ថាសម្ពាធឈាមរបស់ខ្ញុំហ្នឹងមានបញ្ហាអីឬក៏អត់ចឹងយើងអាចសួរគាត់បន្ថែមចឹងណាបាទអរគុណច្រើនបាទហ្នឹងជាមូលហេតុទី1មូលហេតុទី2អ្នកដែលរស់នៅតំបន់ខ្ពស់ក៏ធ្វើឲ្យសម្ពាធឈាមទាបដែរអ្នកដែលរស់នៅតំបន់ព្រៃភ្នំហ្នឹងបងនៅលើភ្នំហ្នឹងបាទព្រោះសម្ពាធនៃទំនាញផែនដីវាតាក់ទងទៅនឹងដែរក៏ធ្វើឲ្យសម្ពាធឈាមរបស់មនុស្សហ្នឹងដែលរស់នៅតំបន់ខ្ពស់ហ្នឹងពេលវាស់ទៅក៏អត់ឃើញឈាមខ្ពស់បានដែរចាស្គាល់សម្ពាធឈាមទាបប៉ុន្តែគេធម្មតារស់នៅជាធម្មតាបាទដូច្នេះមិនបាច់បារម្ភទេដែលអ្នកតំបន់ភ្នំបាទបាទកាលណាសំខាន់យើងមិនអាចនិយាយថាមិនអាចបារម្ភទេលុះត្រាតែខ្លួនយើងនឹងអត់មានអាការៈស្អីស្អីដែលធ្វើឲ្យពិបាកក្នុងខ្លួនឬក៏ធ្វើឲ្យយើងមានបញ្ហាសុខភាពហ៎យើងឃើញថាជីវិតរស់នៅធម្មតានឹងបានន័យថានេះជាធម្មតាប៉ុន្តែអ្វីដែលតាមការស្រាវជ្រាវអ្វីដែលខ្ញុំនិយាយនេះអ្នកស្រាវជ្រាវគេបានរកឃើញថាអ្នកដែលនៅតំបន់ខ្ពស់គឺថាសម្ពាធឈាមចុះទាបអញ្ចឹងគឺជារឿងធម្មតាណាបាទហ្នឹងជាមូលហេតុមួយទៀតដែលធ្វើឲ្យសម្ពាធឈាមទាបបាទអរគុណមកទៀតនៅមូលហេតុមានច្រើនបងមូលហេតុដូច្នេះខ្ញុំក្រំចង់និយាយលម្អិតឲ្យបានច្រើនអំពីមូលហេតុដើម្បីឲ្យបងប្អូនកាន់តែយល់ពីមូលហេតុគាត់អាចជៀសវាងបានណាបាទអូខេមូលហេតុទី3គឺបណ្ដាលមកពីការបាត់ជាតិទឹកនៅក្នុងខ្លួនយើងធម្មតាក្នុងខ្លួនយើងវាមានចំនួនឈាមហ្នឹងគឺ4លីត្រនៅក្នុងខ្លួនយើងហើយពេលណាដែលយើងបាត់ជាតិទឹកកំហុកខ្លាំងពេកធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងក៏ធ្លាក់ចុះដែរជាពិសេសអ្នកដែលធ្វើការនៅហាលថ្ងៃអ្នកដែលពិសាទឹកអត់បានគ្រប់គ្រាន់ហើយក៏ធ្វើការនៅខាងក្រៅហើយជាមួយនឹងបរិយាកាសមេឃក្តៅមេឃអីចឹងអញ្ចឹងបានស្រុកខ្មែរយើងច្រើនតែហៅថាខ្យល់គោកខ្យល់ចាប់នៅពេលដែលយើងទៅធ្វើការទៀតពិតទៅនេះជាអាការៈនៃការសម្ពាធឈាមរបស់យើងនឹងធ្លាក់ចុះដោយសារយើងបាត់ជាតិទឹកជាកំហុកបាទអាហ្នឹងគឺដោយសារនឹងមួយទៀតហើយមូលហេតុមួយទៀតគឺបណ្ដាលមកពីការដែលយើងបាត់ឈាមដោយកំហុកដែរដូចជាយើងត្រូវរបួសឬក៏ចេញហូរឈាមតាមដោយរបួសដោយប្រការណាមួយហ្នឹងកាលណាយើងបាត់ឈាមនៅក្នុងខ្លួនយើងហ្នឹងក៏ធ្វើឲ្យសម្ពាធឈាមយើងហ្នឹងវាអត់គ្រប់ដើម្បីបេះដូងយើងសពទៅដើម្បីឲ្យរក្សានូវស្ថិរភាពសម្ពាធឈាមហ្នឹងណាក៏ធ្វើឲ្យសម្ពាធឈាមនឹងធ្លាក់ចុះដែរនឹងក៏ជាមូលហេតុមួយដែរណាការដែលបាត់ឈាមហើយមួយទៀតអ្នកដែលទៅស្ទីមបងដែលចាប់អារម្មណ៍ដែរខ្ញុំជួបច្រើនដងណាអ្នកដែលទៅស្ទីមចូលទៅស្ទីមនៅក្នុងកន្លែងស្ទីមហ្នឹងបើសូណាហ្នឹងពេលដែលនេះហ្នឹងអ្នកហ្នឹងគឺធម្មតាចូលស្ទីមគេត្រូវឲ្យយើងញ៉ាំទឹកឲ្យច្រើនដើម្បីបំពេញឲ្យញើសយើងចេញទឹ
ឹកចូលមកដើម្បីរក្សានៅ balance របស់ទឹកនៅក្នុងឈាមរបស់ខ្លួនយើងហ្នឹងឲ្យវានៅស្មើដដែលដើម្បីជៀសវាងនឹងការធ្លាក់ចុះប៉ុន្តែមានករណីមួយចំនួនដែលខ្ញុំជួបប្រទះហ្នឹងគឺថាគាត់ចូលទៅ steam ចូលទៅ sauna ហ្នឹងគឺថាគាត់មានញ៉ាំទឹកមែនក៏ប៉ុន្តែពេលគាត់ចូលទៅហ្នឹងគាត់ប្រឹងគាត់ challenge ខ្លួនគាត់ណាគាត់ចង់ធ្វើឲ្យញើសខ្លួនខ្លួនគាត់ចេញបានច្រើនដូច្នេះគាត់ទ្រាំនៅក្នុងកន្លែង steam ហ្នឹងកាលណាយើងនៅទ្រាំនៅក្នុង steam ហ្នឹងសរសៃឈាមរបស់យើងវាមិនក្តៅសរសៃឈាមយើងនឹងវាបើកសរសៃឈាមនឹងបើកមួយទៅទី2ទៀតគឺទឹកដែលវាចេញតាមញើសយើងហ្នឹងវាច្រើនពេកណាដូច្នេះចំនួនបរិមាណដែល2មុខវាបញ្ចូលគ្នាដោយសារសរសៃឈាមយើងវារីកខ្លាំងទី1ទី2ជាទឹកនៅក្នុងឈាមរបស់យើងហ្នឹងវាអត់គ្រប់ធ្វើឲ្យបរិមាណឈាមរបស់យើងហ្នឹងវាចុះទាបពេលហ្នឹងធ្វើឲ្យសម្ពាធឈាមហ្នឹងគឺថាធ្លាក់ចុះគ្រប់ធ្លាក់ចុះគ្រប់អាហ្នឹងខ្ញុំជួបផ្ទាល់គឺថាគាត់ដួលសន្លប់នៅនឹងកន្លែងគឺគ្រោះថ្នាក់មែនទែនតលអំអំឡងមកដឹកយកទៅនេះនៅឯនេះហ្នឹងខ្ញុំជួបជួបពីរដងពេលដែលយើងទៅស្ទីមទៅជួបបញ្ហាហ្នឹងដូច្នេះការបាត់ជាតិទឹកហ្នឹងគឺថាដោយសារយើងប្រឹងពេកហ្នឹងហើយហ្នឹងមូលហេតុដែលធ្វើឲ្យសម្ពាធឈាមចុះទាបហើយមូលហេតុមួយទៀតគឺបណ្ដាលមកពីគេហៅថាការរស់នៅនៅចិត្តគេហៅថាតំបន់ដែលមានចិត្តពុលតំបន់ចិត្តពុលហ្នឹងក៏អាចប៉ះពាល់ធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងវាពុលឈាមរបស់យើងហ្នឹងវាពុលធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងក៏វាធ្លាក់ចុះដែរហ្នឹងគឺជាមូលហេតុមូលហេតុមួយទៀតគឺថាសំខាន់មែនទែនមូលអាហ្នឹងគឺថាស្មុគស្មាញហើយគឺជួបប្រទះច្រើនហើយអត់សូវមានអ្នកដែលនេះទេតលតដុកទ័របានគេអាចរកឃើញនៅមូលហេតុហ្នឹងគឺថាអ្នកដែលមានបញ្ហាជំងឺគេហៅថាជំងឺកពេញធីរ៉ូអ៊ីតកពេញធីរ៉ូអ៊ីតរបស់យើងហ្នឹងចុះខ្សោយនៅពងកយើងហ្នឹងនៅកយើងហ្នឹងគេហៅមានកពេញគេហៅកពេញហ្នឹងគេហៅធីរ៉ូអ៊ីតកពេញហ្នឹងដែលមានតួនាទីសំខាន់ណាស់សម្រាប់ជួយ balance ឲ្យជាតិស្ករនៅក្នុងឈាមរបស់យើងហ្នឹងវាស្មើដូច្នេះបើសិនជាកាលណាកពេញហ្នឹងចុះខ្សោយក៏ធ្វើឲ្យសម្ពាធឈាមយើងធ្លាក់ចុះដែរអង្គជាមូលហេតុមួយទៀតគឺថាកពេញមួយទៀតគេហៅadrenal gland អាហ្នឹងគឺថានៅនឹងកលៀនណាកលៀនរបស់យើងมันមានដូចគ្រាប់សណ្ដែកហើយនៅខាងលើគ្រាប់សណ្ដែកហ្នឹងវាមានលំពេងមួយអាហ្នឹងគេហៅ adrenal gland ហ្នឹងគឺថាសំខាន់មែនទែនអញ្ចឹងបានអ្នកខ្លះគេថាអ្នកខ្សោយកលៀនអ្នកខ្សោយកលៀនគឺដោយសារខ្សោយលំពេងហ្នឹងគេហៅ gland ហ្នឹងគឺគេមិនលំពេងកពេញណាគេហៅកពេញមួយហ្នឹងកពេញហ្នឹងគឺមានតួនាទីសំខាន់ណាស់ដើម្បី balance ជាតិស្ករនៅក្នុងឈាមរបស់យើងដែរជាតិស្ករក្នុងឈាមហើយជាមួយជាតិអំបិលជាមួយជាតិប៉ូតាស្យូមនៅក្នុងឈាមរបស់យើងហ្នឹងដើម្បីរក្សានៅលំនឹងនៃសម្ពាធឈាមហ្នឹងឲ្យប្រក្រតីបើកាលណាមានបញ្ហាអ្នកដែលមានបញ្ហារលាកឬក៏ចុះខ្សោយនៅកពេញហ្នឹងអ្នកដែលយើងនិយាយធម្មតាចាំនិយាយថាអ្នករលាកកលៀនអ្នកមានជំងឺកលៀនចឹងដែលធ្វើឲ្យសម្ពាធឈាមធ្លាក់ចុះហ្នឹងគឺតាមពិតគឺដោយសារកពេញគេហៅ adrenal gland ហ្នឹងវាមានបញ្ហាគឺរលាកឬក៏ចុះខ្សោយនៃការផលិតនៅអង្គមូលណាបាទអាហ្នឹងជាមូលហេតុដែលធ្វើឲ្យសម្ពាធឈាមនឹងធ្លាក់ចុះដូច្នេះមាន2ហ្នឹងគឺថាមកពីកពេញធូរីអ៊ីតយើងហ្នឹងហើយជាមួយកពេញនៅលើកលៀនរបស់យើងហ្នឹងហើយជាពិសេសគឺការទិញច្រើនគឺនៅលើអ្នកដែលមនុស្សចាស់ហើយជាមួយស្ត្រីបាទហ្នឹងគឺមូលហេតុដែលធ្វើឲ្យសម្ពាធឈាមនឹងធ្លាក់ចុះបាទហើយ
តាមពិតទៅគឺមូលហេតុនេះវាមានខ្ញុំអ្វីដែលខ្ញុំចងចាំអ្វីដែលខ្ញុំចេះដឹងគឺមានដូចខ្ញុំការរៀបរាប់ហ្នឹងគឺថានឹងហើយតែជាមូលហេតុដែលធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងវាធ្លាក់ចុះគឺដោយសារអញ្ចឹងហើយមួយទៀតគឺមូលហេតុមួយទៀតគឺថាជួបប្រទះគឺច្រើនណាស់ជាពិសេសគឺអ្នកដែលស្រាវជ្រាវផ្នែកជំងឺសម្ពាធឈាមធ្លាក់ចុះហ្នឹងនៅគេហៅថាមហាវិទ្យាល័យ Harvard ណាគេបាននិយាយថាមនុស្សដែលគេហៅថាសកុតសកុំមនុស្សដែលគេថាមានគេថាមានទុកច្រើននៅក្នុងខ្លួនណាមនុស្សដែលមានបញ្ហាច្រើននៅក្នុងខ្លួនណាគោគោនេះដែរគោបណ្ដាលឲ្យសម្ពាធឈាមនឹងធ្លាក់ចុះដែរជាពិសេសគឺថាអ្នកដែលមានគេហៅថាបន្ទុកធ្ងន់នៅក្នុងគ្រួសារដែលមានបញ្ហាច្រើនហើយរ៉ាប់រងតែម្នាក់ឯងធ្វើឲ្យសរីរាង្គរបស់យើងហ្នឹងគឺថាមានបញ្ហាច្រើនធម្មតាបើសិនជាយើងនិយាយពីវិជ្ជសាស្ត្រវិញលំពេងកលៀនរបស់យើងហ្នឹងវាបង្កើតបញ្ចេញនៅគេហៅអុកម៉ូនមួយយ៉ាងហ្នឹងគឺដើម្បីកាត់អា stress ហ្នឹងណាកាលណាយើង stress មកគេហៅកពេញ adrenal gland ហ្នឹងវាបញ្ចេញនៅអុកម៉ូនមួយយ៉ាងហ្នឹងគឺដើម្បីកាត់ stress ហើយដល់ពេលអងថ្ងៃណាគ្រូយើងមានអា stress ហ្នឹងវាជាប្រចាំអញ្ចឹងទៅធ្វើឲ្យអាកពេញហ្នឹងគឺថាចុះខ្សោយចុះខ្សោយនៃការផលិតអុកម៉ូនប្រភេទហ្នឹងដូច្នេះកាលណាអាកពេញហ្នឹងចុះខ្សោយធ្វើឲ្យអាការ balance ឈាមរបស់យើងហ្នឹងគ្រូវាខុសប្រក្រតីបាទអាហ្នឹងក៏ធ្វើឲ្យសម្ពាធឈាមនេះដែរដូច្នេះអ្នកដែលបារម្ភអ្នកដែលគេថាមានជាពិសេសអ្នកដែលធ្វើមុខជំនួញឬក៏អ្នកដែលប្រកួតប្រជែងផ្នែកមុខជំនួញអីហ្នឹងការគិតច្រើនគិតអីចឹងគាត់មានបញ្ហានឹងដែរហើយធ្វើឲ្យសម្ពាធឈាមអញ្ចឹងបានគេនិយាយថាកាលណាយើងគិតច្រើនធ្វើឲ្យសម្ពាធឈាមនឹងយើងឡើងលើសឈាមជំងឺលើសឈាមឡើងហើយផ្ទុយទៅវិញកាលណាយើងគិតច្រើនក៏ធ្វើឲ្យវាធ្លាក់ចុះដែរដូច្នេះបានន័យថាក្រពេញហ្នឹងវាបង្កើតអង្គមុនហ្នឹងដើម្បីធ្វើឲ្យឈាមយើងហ្នឹងវារត់ជាប្រកដីហ្នឹងវាខុសពីប្រកដីធ្វើឲ្យបេះដូងរបស់យើងគឺដើរលឿនឬក៏អញ្ចឹងទៅធ្វើឲ្យសម្ពាធឈាមធ្លាក់ចុះបាទហ្នឹងជាមូលហេតុដូចនេះមូលហេតុគឺយើងគ្រាន់តែបញ្ចប់ត្រឹមប៉ុណ្្នឹងទៅចុះមូលហេតុបាទប៉ុន្តែសំសួរបន្ថែមបាទចុះខាក់បើស្ត្រីគាត់មានរដូវតើអាសម្ពាធឈាមហ្នឹងវាបាត់បង់ទៅតាមការរដូវនឹងដែរទេតាមពិតអាហ្នឹងគួរមិនជាគេហៅថាមិនគួរឲ្យចាប់អារម្មណ៍ប្រមាណទេអត់មានការផ្លាស់ប្ដូរឯប្រមាណទេចំពោះនេះបាត់ឈាមហ្នឹងគឺថាវាតិចតួចចំពោះខ្លួនយើងកាលណាដែលបាត់ឈាមចុងក្រោយទៅក្នុងមួយខ្លួនយើងវាមាន4លីត្រហើយបើសិនជាកាលណាបាត់រដូវយើងឃើញរដូវចេញមកឈាមអញ្ចឹងមែនប៉ុន្តែតាមពិតទៅនេះគួរមិនជាប៉ះពាល់ទៅនេះទេសំខាន់យើងញ៉ាំទឹកញ៉ាំអីគឺច្រើនទៅគឺវាបាលានមកធម្មតាឯងអត់ប៉ះពាល់ទេបញ្ហាដែលធ្លាក់សម្ពាធឈាមហ្នឹងណាបាទអូខេហើយមូលហេតុមួយទៀតខ្ញុំទំនឹងនឹកឃើញដោយសារអ្នកដែលខ្វះជីវជាតិបងមនុស្សដែលខ្វះជីវជាតិណាកាលណាខ្វះជីវជាតិធ្វើឲ្យសម្ពាធឈាមហ្នឹងងាយនឹងធ្លាក់ចុះបងមានដែរចាប់អារម្មណ៍ដែរនៅស្រុកខ្មែរយើងខ្ញុំឧទាហរណ៍នឹងមួយទៅដើម្បីបងចាប់អារម្មណ៍ទៅមើលទៅឃើញនេះហ្មងនៅតាមស្ត្រីដែលឬក៏អ្នកដែលធ្វើការនៅក្នុងរោងចក្រគ្នាការហូបចុកអត់គ្រប់គ្រាន់ជីវជាតិអត់គ្រប់គ្រាន់នឹងហើយទៅចូលដល់មូលហេតុគេហៅថាខ្វះជីវជាតិណាកាលណាខ្វះជីវជាតិធ្វើឲ្យរាងកាយរបស់យើងហ្នឹងវាសម្ពាធឈាមរបស់យើងហ្នឹងវាមានបញ្ហាដែរដោយសារពេលដែលកលៀនរបស់យើងហ្នឹងវាបង្កើតនៅអង្គមុនអត់បានគ្រប់គ្រាន់ដល់យើង
អញ្ចឹងហើយបានជាពេលដែលមានបញ្ហាអីបន្តិចតួចគឺថាសន្លប់គឺសន្លប់តតគ្នាមករោងចក្រទាំងអស់គ្នាហ្នឹងគឺដោយសារអីដោយសារខ្វះជីវជាតិខ្វះជីវជាតិហ្នឹងក៏ធ្វើឲ្យអាសម្ពាធឈាមពេលដែលគ្នាភ័យបន្តិចទៅអារម្មណ៍ភ័យហ្នឹងធ្វើឲ្យអាសម្ពាធឈាមហ្នឹងធ្លាក់ចុះដល់ពេលធ្លាក់ចុះហើយហ្នឹងគេហៅថាឃើញសន្លប់តតគ្នាហ្នឹងអាហ្នឹងគឺដោយសារខ្វះជីវជាតិហើយបងមានចាប់អារម្មណ៍ដែរនៅតាមសាលារៀនយើងគ្រាន់តែដាក់ឧទាហរណ៍សាមញ្ញមួយចាំដែលឃើញសាលារៀនណានៅក្នុងក្រុងកូនសិស្សនៅក្នុងក្រុងមានតែដួលសន្លប់ទេមានតែកូនសិស្សនៅតាមជនបទមូលហេតុដែលកូនសិស្សនៅតាមជនបទធម្មតាគ្នាការញ៉ាំហូបចឹកអីបើយើងនិយាយការពិតបើអាហ្នឹងវាតាក់ទងទៅរឿងថាជីវជាតិកូនអ្នកនៅក្នុងទីក្រុងតែតើមានការហូបចុកអីវាបានច្រើនគ្រប់គ្រាន់តនសម័យណាមានគ្រប់គ្រាន់ដូច្នេះទៅបញ្ហាហ្នឹងក៏មិនសូវកើតមានឡើងដូច្នេះតាមស្រុកស្រែជនបទហ្នឹងគ្នាជីវជាតិអត់បានគ្រប់គ្រាន់ប្រមាណទេទោះបីធ្វើគាត់ហូបនៅមុខម្ហូបដែលថា organic អីមែនប៉ុន្តែនៅតែអត់បានគ្រប់គ្រាន់មូលហេតុហ្នឹងហើយដែលធ្វើឲ្យដូចថ្មីថ្មីហ្នឹងកូនសិស្សសាលាមួយចំនួនហ្នឹងដែលដួលសន្លប់តតគ្នាហ្នឹងក៏ដោយសារសម្ពាធឈាមរបស់គ្នាហ្នឹងធ្លាក់ចុះដែរគឺមូលហេតុដោយខ្វះជីវជាតិហ្នឹងតែធ្វើឲ្យសម្ពាធឈាមធ្លាក់ចុះបាទប៉ុន្តែបើយើងនិយាយពីសន្លប់គឺនៅអូស្ត្រាលីមិនដែលលឺទេអ្នករោងចក្រក្តីបាទកូនសិស្សក្តីគឺមិនដែលលឺទេបាទនេះដោយសារអីដោយសារគេមានជីវជាតិគ្រប់គ្រាន់ហ្នឹងវាតាក់ទងបើសិនជាខ្ញុំមិនចង់បកស្រាយឲ្យវាចូលជ្រៅទៅផ្នែកវិទ្យាសាស្ត្របើសិនជានិយាយទៅគឺវាវែងឆ្ងាយហើយជាងកាបងប្អូនប្រមាណនឹងយល់ទៀតវាតាក់ទងទៅជាមួយនឹងគេហៅថាកលានរបស់យើងហ្នឹងអង្គ4ដែលបង្កើតចេញមកហ្នឹងអត់បានគ្រប់គ្រាន់ខ្សោយធ្វើឲ្យចិត្តស្គាល់នៅក្នុងខ្លួនយើងណាគោអត់គ្រប់មូលហេតុដែលសម្ពាធឈាមធ្លាក់ចុះហ្នឹងគឺបើនិយាយឲ្យវាជុំទៅគឺថាដោយសារចិត្តស្គាល់នៅក្នុងសរីរាង្គរបស់យើងក្នុងឈាមរបស់យើងហ្នឹងវាអត់ប្រក្រតីវាខ្វះសំបីតអ្នកជំងឺលើសគេហៅថាទឹកនោមផ្អែមគោងាយនឹងដួលសន្លប់ដោយសារខ្វះចិត្តស្គាល់នៅក្នុងឈាមដែរបាទមានស្គរអ្នកទាំងនោះប្រែខ្វះជាតិស្គរគឺដួលហើយបាទដួលហ្នឹងហើយបាទហ្នឹងគឺដូចគ្នាគឺដូចគ្នាគឺដួលហ្នឹងគឺដោយសារអីគឺដោយសារខ្វះជាតិស្គរហ្នឹងធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងវាធ្លាក់ចុះដល់ទៅពេលធ្លាក់ចុះអាហ្នឹងវាចូលទៅអាហ្នឹងហើយហើយបន្តិចទៀតយើងនឹងចូលទៅរោគសញ្ញាធ្វើយ៉ាងម៉េចដើម្បីឲ្យបងប្អូនយើងដឹងថាតើរោគសញ្ញាអីខ្លះដើម្បីឲ្យយើងដឹងថាយើងហ្នឹងមានជំងឺសម្ពាធឈាមទាបហ៎បងបាទអូខេអរគុណបាទបន្តចាំយល់អត់នៅអត់នៅបាទហើយមួយទៀតមូលហេតុដែលធ្វើឲ្យសម្ពាធឈាមទាបហ្នឹងនៅមានមួយទៀតគឺថាអ្នកដែលគេងអត់គ្រប់អ្នកដែលគេងអត់គ្រប់អ្នកដែលគេងអត់គ្រប់ហ្នឹងធ្វើឲ្យអង្គមូននៅក្នុងខ្លួនរបស់យើងហ្នឹងវាបង្កើតចេញមកអត់គ្រប់គឺថាអង្គមូនហ្នឹងគួរតែដដែលហ្នឹងគឺអង្គមូនដែលចេញពីthyroid យើងហ្នឹងហើយជាមួយនឹងពីក្លៀនរបស់យើងណាដែលបង្កើតចេញអង្គមូនហ្នឹងដើម្បី balance សម្ពាធឈាមឲ្យយើងហ្នឹងឲ្យវាប្រក្រតីហើយយើងដឹងថាហេតុអីបានជាអង្គមូនហ្នឹងបញ្ចេញមកអត់គ្រប់ឲ្យយើងពេលដែលយើងគេងអត់គេងអត់គ្រប់អញ្ចឹងណាតាមអ្នកវិទ្យាសាស្ត្រដែលគេស្រាវជ្រាវតាមពិតទៅអង្គមូនហ្នឹងគឺបញ្ចេញមកសឹងរាល់ពេលទេប៉ុន្តែច្រើនបំផុតដើម្បីផ្គត់ផ្គង់ឲ្យបានគ្រប់គ្រាន់ក្នុងការប្រើប្រាស់គឺថានៅពេលយប់ជាពិសេសគឺរយៈពេលដែលគេហៅថាចិត្តរំលងអាត្រៀតដូចម៉ោងបើតាមដែលអ្នកវិទ្យាសាស្ត្រគេស្រាវជ្រាវគឺម៉ោង11ទៅម៉ោង1ក្នុងរយៈពេល3ម៉ោងហ្នឹងគឺរាងកាយរបស់យើងហ្នឹង
ត្រូវតើគេងបើសិនជាអ្នកដែលគេងអត់គ្រប់ងើបយប់ពេកឬក៏ពេលយប់អត់បាននេះហ្នឹងរយៈពេលមានតែ3ម៉ោងទេម៉ោង11ម៉ោង12ម៉ោង1ដូច្នេះនិយាយឲ្យចំទៅគឺថារយៈពេលរំលងអាត្រៀតណាយើងនិយាយឲ្យងាយស្ដាប់ណាដូច្នេះអ្នកដែលគេងលេតពេកគេងយប់ពេកដូច្នេះពេលរាងកាយដែលយើងនៅអត់គេងធ្វើឲ្យប្រព័ន្ធកពេញដែលបង្កើតបញ្ចេញអរម៉ូនហ្នឹងអត់មានឱកាសដើម្បីបង្កើតបានគ្រប់គ្រាន់ទេបង្កើតបានលុះត្រាតែរាងកាយយើងសម្រាកយើងគេងលក់ពេលគេងលក់ក្នុងរយៈពេល3ម៉ោងហ្នឹងដែលអរម៉ូនដែលបង្កើតនៅសារជាតិហ្នឹងវាមានសារជាតិមាន2 3ប្រភេទនោះដើម្បីជួយរក្សានៅ balance ឈាមរបស់យើងហ្នឹងដូច្នេះច្រើនតែកើតឡើងនៅអ្នកដែលគេងយប់គេងយប់ពេកក្រោយពីម៉ោង1ចឹងណាដូច្នេះការគេងយកល្អបំផុតពីម៉ោង11តទៅបើសិនជាពីម៉ោង10ទៅកាន់តែល្អទៀតព្រោះធម្មតាយើងគេងចូលទៅគេងយើងមិនគេងបានភ្លាមទេមិនចឹងវាត្រូវរយៈពេល5 10នាទីកន្លះម៉ោងជួនកាលមួយម៉ោងមិនគេងលុបដល់អញ្ចឹងទៅបើសិនជាយើងអាចយើងចាប់ដើមគេងពីម៉ោង10ដូច្នេះរយៈពេលហ្នឹងសំខាន់បំផុតម៉ោង11 12ម៉ោង1ហ្នឹងគឺរយៈពេលដែលខ្លួនយើងហ្នឹងបង្កើតនូវអរម៉ូនបានគ្រប់គ្រាន់សម្រាប់ជួយសរីរាង្គកាយយើងណាបាទអរគុណអរគុណបាទឥឡូវយើងចូលទៅដល់សំណួរទី3របស់ខ្ញុំតើជំងឺនេះនឹងធ្វើឲ្យគ្រោះថ្នាក់ដល់អ្នកជំងឺអ្វីខ្លះហើយកម្រិតណាបាទសំជើញតាមពិតទៅគឺថាជំងឺសម្ពាធឈាមចុះទាបនេះគឺថាគ្រោះថ្នាក់ក៏មិនចាញ់ពីការលើសសម្ពាធឈាមដែរគ្រាន់តែមានបញ្ហាខ្លះគឺថាគ្រោះថ្នាក់ដោយយូរអង្វែងមិនភ្លាមភ្លាមហើយបញ្ហាខ្លះវាអាចកើតមិនភ្លាមភ្លាមឥឡូវខ្ញុំគ្រាន់តែនិយាយថាបើសិនជាកាលណាយើងមានសម្ពាធឈាមនឹងចុះទាបហើយបើសិនជាយើងមិនបានជួយសង្គ្រោះទាន់ពេលវេលាទេវាអាចគ្រោះថ្នាក់ដល់អាយុជីវិតដែរទី1វាធ្វើឲ្យរាងកាយរបស់យើងហ្នឹងខ្វះអុកស៊ីសែនកាលណាសម្ពាធឈាមយើងចុះទាបធ្វើឲ្យបេះដូងរបស់យើងហ្នឹងសពឈាមហ្នឹងឡើងទៅដើម្បីស្រោចស្រពទៅរាងកាយយើងអត់គ្រប់គ្រាន់ទេជាពិសេសគឺថាខួរក្បាលកាលណាសម្ពាធឈាមដែលចុះទាបហើយយើងអត់បានដោះស្រាយលឿនធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងវាខ្វះអុកស៊ីសែនខួរក្បាលហ្នឹងយើងរស់បានគឺដោយសារអុកស៊ីសែនដែលឈាមបូមយកទៅចិញ្ចឹមខួរក្បាលរបស់យើងដូច្នេះកាលណាសម្ពាធឈាមទាបខួរក្បាលរបស់យើងខ្វះអុកស៊ីសែនកាលណាខ្វះអុកស៊ីសែនយើងត្រូវចាំថាកោសិកាខួរក្បាលរបស់យើងគឺថាมันអាចដុះឡើងវិញបានទេគឺថាកើតមកប៉ុណ្ណាគឺតែប៉ុណ្ណឹងមានតែរិចរិលម្ដងតិចម្ដងតិចម្ដងតិចរហូតដល់ចាស់ដូច្នេះពេលដែលយើងសម្ពាធឈាមរបស់យើងនឹងអត់គ្រប់អុកស៊ីសែនអត់គ្រប់ធ្វើឲ្យកោសិកាខួរក្បាលនឹងងាប់បើសិនជាมันបានសង្គ្រោះទាន់ពេលវេលាទេមនុស្សយើងគឺថាខ្វះបាត់ការចងចាំទៅបីរស់ឡើងវិញក៏ដោយក៏ខួរក្បាលរបស់យើងហ្នឹងมันអាចល្អដូចដើមបានដែរអាហ្នឹងប៉ះពាល់សំខាន់បំផុតគឺខួរក្បាលហ្នឹងទី2ប៉ះពាល់ដល់បេះដូងគ្រោះថ្នាក់ដល់បេះដូងអាចឲ្យធ្វើបេះដូងគេហៅដូចហាត់អថិចបងធ្វើឲ្យឈាមដែលមកស្រោចចំបេះដូងរបស់យើងហ្នឹងអត់គ្រប់ហ៎ដោយសារសម្ពាធឈាមយើងវាទាបដូច្នេះធ្វើឲ្យយើងឈឺឈឺដើមទ្រូងហ្នឹងឈឺគេហៅថាដូចហាត់អថិចចឹងធ្វើឲ្យរលួយនៅនេះទៀតហ៎រលួយសាច់ដុំបេះដូងអាហ្នឹងគឺគ្រោះថ្នាក់ខ្លាំងមែនតើបើសិនជាយើងអត់បានជួយតាមពេលវេលាមួយទៀតតកតងទៅនឹងកលៀនគ្រោះថ្នាក់ហ្នឹងបើសិនជាយើងមានបញ្ហាសម្ពាធឈាមទាបហ្នឹងបើសិនជាយើងអត់បាន
ជួយសង្គ្រោះតន់ពេលវេលាធ្វើឲ្យអាក្លៀនរបស់យើងហ្នឹងគឺថាមានបញ្ហាគ្រោះនៅអាក្លៀនមានបញ្ហាក្លៀនកាន់តែរឿងកាន់តែធំទៀតដូច្នេះមាន3ហ្នឹងដែលគ្រោះថ្នាក់ដែលធ្វើឲ្យអាស្ពីតឈាមហ្នឹងធ្វើឲ្យ3ហ្នឹងខ្ញុំគ្រាន់តែនិយាយ3ផ្នែកហ្នឹងទៅណាគ្រោះក្បាលបេះដូងជាមួយក្លៀនណាកាលណាដែលស្ពីតឈាមយើងចុះទាបបាទអាចអាចបណ្ដាលឲ្យ stroke ទេអាសម្ពាធឈាមទាបហ្នឹងមានបាទគោសម្ពាធឈាមទាបហ្នឹងក៏គេនិយាយដែរគឺវាធ្វើឲ្យខួរក្បាលរបស់យើងនឹង stroke ដែរដោយសារអីដោយសារសរសៃឈាមខួរក្បាលរបស់យើងហ្នឹងអត់មានឈាមគ្រប់ដើម្បីនេះណាគោវាមានបញ្ហាហ្នឹងដែរគោតាក់ទងទៅនឹងដែរអានេះខ្ញុំតាមដែលខ្ញុំមើលឯកសារពីមុនមកខ្ញុំអត់ដែលដឹងរឿងថាគេនិយាយថាបណ្ដាលឲ្យ stroke ទេណាប៉ុន្តែខ្ញុំទៅនឹងអានឯកសារថ្មីថ្មីហ្នឹងមុននឹងនេះខ្ញុំឆែកមើលឯកសារហ្នឹងគឺគេបាននិយាយថាប៉ះពាល់អាចធ្វើឲ្យយើង heart attack ធ្វើឲ្យយើង stroke ហើយធ្វើឲ្យយើងខ្សោយក្លៀនជំងឺក្លៀនណាបាទខ្ញុំចង់សួរអាហ្នឹងក្រៅបាទប្រធានបទទេប៉ុន្តែបាទបាទមានមិត្តភក្តិខ្ញុំគាត់សរសៃគៀបសរសៃប៉ុន្តែគាត់ចេះតែញ័រគាត់រូបខាងម៉ាសាជឬក៏ធ្វើសរសៃអីហ្នឹងវាអត់បាត់តើវាអាចទៅជា stroke ទេអាចញ័រហ្នឹងគៀបសរសៃគៀបសរសៃប៉ុន្តែគៀបហ្នឹងយើងដឹងនៅតោះថាយើងដឹងថាគៀបហ្នឹងគៀបសរសៃកន្លែងណាដែលគាត់ឈឺឈឺកន្លែងណាសរសៃដែលគៀបហ្នឹងគៀបនៅតំបន់កន្លែងណាបងយល់យល់ខ្ញុំមិនដឹងបាទបាទគាត់បាទអាញ័រហ្នឹងវាមានច្រើនមូលហេតុទៀតមិនមែនថាគៀបសរសៃទៅវាញ័រទេណាអឺវាមានទៀតគេជំងឺគេប៉ាគីស្ទានឬក៏អីហ្នឹងផ្សេងផ្សេងទៀតបញ្ហាញ័រហ្នឹងវាមានច្រើនទៀតតោះតាស៊ីជំងឺតោះយើងដឹងពីរោគសញ្ញាដូច្នេះញ័រហ្នឹងវាមានមូលហេតុផ្សេងទៀតណាបាទអូខេអរគុណលោកជួបប្រធានបទរបស់យើងវិញបាទសំណួរទី4តើគួរធ្វើដូចម្តេចខ្លះបើមានអ្នកជំងឺនៅក្នុងគ្រួសារប្រចាំគ្រួសាររបស់យើងឬក៏មិត្តភក្តិដ៏ល្អរបស់យើងហ្នឹងមានបញ្ហានេះតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យជៀសផុតពីការជំងឺសម្ពាធឈាមទាបបាទអឺបងខ្ញុំសំសោះអឺមុននឹងយើងចូលទៅដល់សំណួរទី3ហ្នឹងខ្ញុំក៏ចង់និយាយបន្ថែមអំពីរោគសញ្ញាសិនដើម្បីឲ្យបងប្អូនយើងដឹងថាតើធ្វើយ៉ាងម៉េចដើម្បីយើងដឹងថាយើងមានបញ្ហាសម្ពាធឈាមចុះទាបហ្នឹងបងបាទសូមជួយហ្នឹងហើយសូមនិយាយពីបញ្ហាហ្នឹងបន្តិចហើយចាំផ្ដាប់យើងចូលទៅរៀបវិធីដែលជួយសង្គ្រោះបាទដូច្នេះអឺដើម្បីឲ្យបងប្អូនដឹងថាសម្ពាធឈាមរបស់យើងនឹងចុះទាបឬក៏អត់ឬក៏យ៉ាងម៉េចហ្នឹងគឺសំខាន់បំផុតគឺទី1យើងត្រូវតែវាស់ឈាមសិនណាវាស់ឈាមយើងជាប្រចាំទៅដើម្បីឲ្យដឹងអញ្ចឹងណាអាហ្នឹងទី1ហើយទី2និយាយពីគេហៅថារោគសញ្ញាតើអ្នកដែលសម្ពាធឈាមចុះទាបហ្នឹងមានអាការៈយ៉ាងម៉េចខ្លះដើម្បីឲ្យអ្នកជំងឺហ្នឹងដឹងខ្លួនថាអូខ្លួនឯងហ្នឹងសម្ពាធឈាមចាប់ផ្ដើមចុះទាបគឺមានរោគសញ្ញាដូចតទៅទី1គឺធ្វើឲ្យយើងហ្នឹងរបៀបស្វាងភ្នែកស្វាងភ្នែកវិលមុខហើយជាមួយរាងកាយយើងចង់ធីងធូងណាធីងធូងហើយអ្នកខ្លះទៀតធ្វើឲ្យយើងឈឺក្បាលឈឺក្បាលហ្នឹងទៀតគឺថាឈឺនៅផ្នែកខាងលើហ្មងផ្នែកខាងលើនេះបានន័យថាផ្នែកខាងលើហ្នឹងដែលវាខ្វះអុកស៊ីហ្សែនណាពេលណាសម្ពាធឈាមយើងចុះទាបធ្វើឲ្យយើងនៅចំមកខាងលើហ្នឹងអាហ្នឹងតាមវិទ្យាសាស្ត្រដែលគេនិយាយថាជំងឺដែលសម្ពាធឈាមចុះទាបហ្នឹងគឺច្រើនតែធ្វើឲ្យយើងនឹងឈឺនៅលើ
ចង់លើគេបំផុតហ្នឹងបាទកន្លែងហ្នឹងហើយដែលនិយាយរួមកន្លែងដែលខ្ពស់ជាងគេកន្លែងដែលខ្ពស់ជាងគេបានន័យថាឈាមដែលយើងបាញ់ទៅហ្នឹងបេះដូងបាញ់ទៅវាអត់ដល់អត់ដល់វាខ្វះអូសែនខ្វះអូសែនធ្វើឲ្យអាការៈខ្វះឈាមនៅលើហ្នឹងខ្វះអូសែនលើហ្នឹងធ្វើឲ្យយើងហ្នឹងស្វាំងភ្នែកវិលមុខហើយធីងធូងហើយជាពិសេសគឺថាយើងស្ងាត់ជាប្រចាំអាសាស្ងាត់ហ្នឹងដូច្នេះបងប្អូនពេលដែលយើងឈរមកផ្លែថាយើងមកតិចយើងស្ងាត់បន្តិចយើងស្ងាត់អានេះហើយជាអាការៈមួយដែលបង្ហាញថាយើងនឹងកំពុងខាងលើនឹងកំពុងខ្វះខ្វះអុកស៊ីសែនរាងកាយរបស់យើងនឹងគឺថាអូតូម៉ាទិកកាលណាដែលខាងលើនឹងខ្វះធ្វើឲ្យយើងគេហៅប្រសាទប្រសាទមួយហ្នឹងគឺថាធ្វើឲ្យយើងនឹងមានអារម្មណ៍ថាចង់ស្រូបអុកស៊ីសែនចូលដើម្បីបំពេញកាលណាខ្វះគឺថាខ្លួនយើងនឹងគឺទាដើម្បីពេញតាមវិធីណាធ្វើឲ្យយើងនឹងស្ងាត់យើងដកដង្ហើមស្ងាត់ហមដូច្នេះអ្នកដែលអត់ល្ងយអត់អីហ្នឹងគ្រូនេះដែរហត់នឿយខុសពេលដូច្នេះធ្វើឲ្យយើងស្ងាត់ព្រោះច្រើនធីងធូងសវាន់ភ្នែកហើយទៅដល់អក្សរៈមួយទៀតគឺថាធ្វើឲ្យយើងនឹងបែកញើសស្រឹបអាហ្នឹងជាអក្សរៈដែលបងប្អូនដែលយើងធ្លាប់ដឹងនឹងអស់គ្នាអក្សរៈគេហៅថាខ្វះជាតិស្ករកាន់តែខ្វះជាតិស្ករគឺថាតិចដៃតិចជើងបែកញើសស្អិតធីងធូងអាហ្នឹងហើយជាអក្សរៈដែលធ្វើឲ្យយើងថាសម្ពាធឈាមរបស់យើងហ្នឹងកំពុងតែស្រុតចុះអាហ្នឹងជារោគសញ្ញាហ្នឹងដែលយើងជួបប្រទះច្រើនហើយបើសិនជាខ្លាំងទៀតធ្វើឲ្យអ្នកជំងឺហ្នឹងគឺថាដួលសន្លប់ភ្លាមហ្មងដួលនៅកន្លែងដូចកម្មកររោងចក្រច្រើនជួនកាលគេធ្វើសម្រាប់ដួលចុះហ្នឹងគឺថាដោយសារខ្វះអុកស៊ីសែនហ្នឹងធ្វើឲ្យសម្ពាធឈាមធ្លាក់ចុះហ្នឹងគឺធ្វើឲ្យដួលហើយដួលហ្នឹងធ្វើឲ្យគ្រោះថ្នាក់អាចបោកក្បាលទៅនឹងអិតឬក៏ស្អីទៅអាចគ្រោះថ្នាក់ខ្លាំងមែនទែនហ្នឹងធ្វើឲ្យអាហ្នឹងជារោគសញ្ញាហើយជាមួយអ្នកខ្លះទៀតពេលដែលកំពុងតែបើកបေါ်ក៏នេះដែរធ្វើឲ្យដៃជើងរបស់យើងហ្នឹងយើងចង់មានអារម្មណ៍ថាយើងចង់កាន់ចកូតឡានប៉ុន្តែដៃជើងយើងហ្នឹងវាលើទៅថាអត់មានកម្លាំងហ្នឹងហ្មងគឺដោយសារអីដោយសារសម្ពាធឈាមនឹងវាចុះជាតិស្ករក្នុងខ្លួនរបស់យើងក្នុងឈាមរបស់យើងវាចុះវាទាបធ្វើឲ្យសម្ពាធឈាមរបស់យើងនឹងធ្លាក់ចុះហ្នឹងជារឿងមួយដែលគ្រោះថ្នាក់ដែរធ្វើឲ្យយើងគ្រោះថ្នាក់ចរាចរណ៍ក៏ជាច្រើនដែរដូច្នេះអាហ្នឹងហើយជារោគសញ្ញាដែលនេះបើសិនជាបងប្អូនមានអាការៈថាបេះដូងរបស់យើងក៏ចឹងទៀតបេះដូងដើរគឺលឿនហ្មងដូច្នេះក្នុងរាងកាយរបស់យើងគឺអូតូម៉ាទិកកាលណាដែលខ្វះឈាមស្រោចនៅលើខ្លួនយើងហ្នឹងសម្ពាធឈាមទាបហ្នឹងធ្វើឲ្យបេះដូងរបស់យើងដើរលឿនប្រឹងសពគឺប្រឹងសពដើម្បីឲ្យចំនួនឈាមហ្នឹងឡើងមកស្រោចគ្រប់រាងកាយយើងបេះដូងរបស់យើងញ័រដូច្នេះពេលបងប្អូនអញ្ចឹងបានថាបងប្អូនខ្លះឃើញកាលហ្នឹងនំគ្នាយើងនិយាយថាខ្យល់គោខ្យល់ចាប់ខ្យល់អីចឹងណាបាទយើងគ្រាន់និយាយធាតុពិតបើនិយាយពីវិជ្ជាសាស្ត្រគឺថាសម្ពាធឈាមរបស់យើងកំពុងធ្លាក់ចុះហើយជាមួយនឹងជាតិស្ករក្នុងឈាមរបស់យើងកំពុងធ្លាក់ចុះហើយបាទអរគុណច្រើនឥឡូវចូលដល់ប្រធានបទដែលខ្ញុំសួរសំណួរបាទតើយើងគួរធ្វើយ៉ាងណាដែលញាតិក្នុងសាច់ញាតិរបស់យើងនឹងមានបញ្ហាបែបនេះបាទតកតងទៅសំណួរមួយនេះហើយវិធីនេះគឺថាសំខាន់មែនទែនធាតុពិតទៅវិធីនេះគឺថាបងប្អូនទាំងអស់គ្នាគួរតែចេះគ្រប់គ្នាចេះគ្រប់គ្នាជាពិសេសនៅតាមក្រុមហ៊ុនធំនៅរោងចក្រឬក៏នៅស្អីហ្នឹងគេហៅ lead the man ឬក៏ស្អីហ្នឹងក៏គេបង្រៀននៅវិធីគេហៅថា first aid ណាបងវិធីជួយដូច្នេះអ្វីដែលខ្ញុំនិយាយនៅពេលនេះខ្ញុំមិនមែនក្នុងនាមខ្ញុំជា doctor ឬក៏ខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាធ្វើហ្នឹងដោយធ្វើការបោះ doctor ទេ
តាមពិតទៅការងារដែលខ្ញុំប្រាប់បន្តនេះគឺជាការងារគេហៅថា first aid មុនពេលដែលយើងជួបប្រទះនៅហេតុការណ៍ហ្នឹងតើយើងត្រូវជួយមនុស្សហ្នឹងតាមវិធីណាដើម្បីឲ្យសុវត្ថិភាពដើម្បីយកទៅដល់កន្លែងអ្នកជំនាញផ្នែកបច្ចេកទេសដុកទ័រព្យាបាលត្រឹមត្រូវដូច្នេះយើងជាអ្នកគេហៅថា first aid អ្នកដែលជួយក្នុងគ្រាមានអាសន្នដំបូងដើម្បីជួយហ្នឹងគឺថាវិធីជួយហ្នឹងគឺថាមានដូចតទៅបងប្អូនបើសិនជាយើងឃើញថាខ្លួនយើងឬក៏មិត្តជាទីស្រឡាញ់នៅក្នុងក្រុមគ្រួសាររបស់យើងនៅមានបញ្ហាយើងឃើញថាឬដួលស្រឡប់ឬក៏អាការៈស្លេកស្លាំងឬចង់ញ័រដៃញ័រជើងយើងដែលច្រើនតែនិយាយថាខ្ជិលគោណាយើងត្រូវតែជួយគាត់តាមវិធីដូចតទៅយើងត្រូវថាទី1គ្រាគាត់ឲ្យគាត់អង្គុយចុះគ្រាគាត់ឲ្យគាត់អង្គុយចុះឬក៏ឲ្យគាត់ដេកចុះបើសិនជាយើងមានម៉ាស៊ីនវាស់ឈាមបាទវាស់ឈាមយើងវាស់ឈាមចង់ដឹងថាតើសម្ពាធឈាមរបស់គាត់នឹងវានៅប៉ុណ្ណាណាចុះដល់ប៉ុណ្ណាទី1ទី2យើងត្រូវឲ្យពេលគាត់ឲ្យគាត់គេងចុះហ្នឹងណាបងប្អូនត្រូវចាំថាយើងត្រូវឲ្យជើងដាក់ជើងគាត់គងឲ្យវាខ្ពស់ជាងក្បាលដូច្នេះធ្វើយ៉ាងម៉េចឲ្យក្បាលទាបជាងជើងបើសិនជានេះយើងអាចមានរបស់ឲ្យយើងកោជើងឲ្យខ្ពស់ទៅក្បាលទាបទៅគឺមូលហេតុអីបានយើងធ្វើអញ្ចឹងព្រោះថាស្ពឺណាសម្ពាធឈាមយើងធ្លាក់ចុះយើងខ្វះអុកស៊ីហ្សែននៅខួរក្បាលរបស់យើងធ្វើឲ្យគាត់នឹងមានអាការៈគឺហត់មែនតើដូច្នេះកាលណាជើងឡើងខ្ពស់ទៅធ្វើឲ្យឈាមរបស់យើងហ្នឹងនឹងច្រាលចុះមកច្រាលចុះមកស្រោចគ្រប់នៅលើក្បាលយើងធ្វើឲ្យអ្នកដែលមានសម្ពាធឈាមទាបហ្នឹងគឺថាមានអារម្មណ៍ថាភ្លឺស្វាងឡើងវិញបន្តិចអាចជួយគាត់បានបន្តិចនៅពេលហ្នឹងណាបាទទី1គឺថាឲ្យគាត់គេងយ៉ាងហោចជើងលើខ្ពស់មកទី2ត្រូវឲ្យគាត់ញ៉ាំទឹកត្រូវឲ្យគាត់ញ៉ាំទឹកព្រោះថាពេលដែលសម្ពាធឈាមធ្លាក់ចុះបានន័យថាក្នុងឈាមរបស់គាត់នឹងខ្វះជាតិទឹកដែរខ្វះជាតិស្ករខ្វះជាតិទឹកដូច្នេះឲ្យគាត់ញ៉ាំទឹកបើសិនជាអាចឲ្យគាត់ញ៉ាំកាន់តែច្រើនកាន់ល្អទឹកហើយបូករួមជាមួយនឹងទឹកនឹងទៀតគឺថាបើសិនជានេះយើងឲ្យគាត់ញ៉ាំទឹកដែលផ្អែមផ្អែមដូចជាទឹកភេសជ្ជៈទឹកក្រូចច្បាច់ប៉ុន្តែតាមវិជ្ជសាស្ត្រដែលគេលើកទឹកចិត្តគឺថាបើសិនយើងមានទឹកខ្ញីទឹកខ្ញីហ៎បងយាយបាទឲ្យញ៉ាំទឹកខ្ញីទឹកខ្ញីហ្នឹងគឺជួយសម្រួលនៅគេហៅថាសម្ពាធឈាមហ្នឹងគឺថាបានល្អបើធៀបទៅជាមួយទឹកផ្សេងផ្សេងបូករួមជាមួយនឹងទឹកផ្អែមបើសិនយើងអត់មានទឹកក្រូចច្បាច់ទឹកអីមានស្ករក៏លាយស្ករនឹងទឹកហ្នឹងឲ្យគាត់ញ៉ាំទៅព្រោះអាការៈដែលធ្វើឲ្យសម្ពាធឈាមធ្លាក់ចុះនោះគឺដោយសារជាតិស្ករក្នុងឈាមរបស់គាត់ធ្លាក់ចុះធ្វើឲ្យសម្ពាធឈាមគាត់ក៏ធ្លាក់ចុះតាមនឹងដូច្នេះឲ្យគាត់ញ៉ាំទឹកឲ្យច្រើនញ៉ាំទឹកភេសជ្ជៈនោះស្ករឬក្រូចច្បាច់អីហ្នឹងឲ្យច្រើនទៅបាទពេលហ្នឹងគាត់នឹងមានអាការៈធូរឡើងវិញហើយមួយទៀតបើសិនជាយើងមាននេះគឺសំខាន់មែនតើគេឲ្យនំឆូកូឡាតណាបងឆូកូឡាតណាបើសិនជាមានអាហ្នឹងគឺឲ្យគាត់ញ៉ាំអាហ្នឹងទៅគឺថាគាត់មានអារម្មណ៍ថានេះហ្មងដើម្បីបំពេញគេហៅចិត្តស្គាល់ឡើងក្នុងខ្លួនរបស់គាត់ហ្នឹងគឺថាគាត់អាចធ្វើឲ្យស្ពីតឈាមរបស់គាត់ហ្នឹងឡើងវិញបានអូខេហើយស្ពីតឈាមហ្នឹងយើងកាលណាដែលយើងធ្វើឲ្យនេះហ្នឹងគ្រាន់តែជួយគាត់មកគ្រាហ្នឹងទេឲ្យគាត់ស្វាងរួចហើយពេលឲ្យគាត់ងើបឡើងមកអង្គុយហ្នឹងក៏ត្រូវតែលើកមកយឺតៗអត់គាត់ងើបឈរក៏ងើបយឺតៗដែរព្រោះសម្ពាធឈាមរបស់គាត់កំពុងតែទាបកាលណាគាត់ងើបឈរខ្លាំងពេកធ្វើឲ្យគាត់ល្ងឹតមុខភ្លាមឡើងវិញគាត់មានអាការៈនឹងឡើងវិញទៀតហើយបាទដូច្នេះ
ទៅធ្វើចលនាយឺតយឺតហើយបើសិនជាកាលណាគាត់ធូរបានខ្លះហើយចាំនាំគាត់ទៅជួបវេជ្ជបណ្ឌិតដើម្បីពិភាក្សាតាមដានរមូលហេតុអីហេតុអីបានជាមានបញ្ហាអញ្ចឹងចឹងទៅដើម្បីដុកទ័រគាត់អាចមានឱកាសព្យាបាលតាមវិធីវិទ្យាសាស្ត្រត្រឹមត្រូវដូច្នេះអ្វីដែលខ្ញុំប្រាប់ហ្នឹងគ្រាន់តែជា first aid ទេណាបាទអរគុណអរគុណបាទហើយនៅវិធីធ្វើយ៉ាងម៉េចដើម្បីឲ្យយើងជៀសវាងជៀសវាងអាជំងឺសំពាធឈាមចុះទាបហ្នឹងណាបាទវិធីជៀសវាងហ្នឹងគឺមកដល់ពេលនេះថ្ងៃនេះអ្នកវិទ្យាសាស្ត្រអ្នកដែលស្រាវជ្រាវផ្នែកជំងឺសំពាធឈាមចុះទាបហ្នឹងណាគេនៅតែអះអាងថាមិនទាន់មានថ្នាំណាដែលមានប្រសិទ្ធភាពសម្រាប់ឲ្យអ្នកដែលសំពាធឈាមទាបហ្នឹងញ៉ាំដើម្បីជៀសវាងជាបញ្ហាសំពាធឈាមទាបហ្នឹងទេមានថ្នាំប៉ុន្តែថ្នាំហ្នឹងក៏មានមិនមានប្រសិទ្ធភាពអត់ដូចថ្នាំដែលសំពាធឈាមខ្ពស់ទេថ្នាំលើសឈាមគេមានថ្នាំឲ្យយើងញ៉ាំជាប្រចាំទៅដើម្បីទាញសំពាធឈាមចុះមកទៀតហើយវិធីដើម្បីឲ្យយើងហាត់ប្រាណតមជាតិខ្លាញ់ជាតិអីចឹងណាប៉ុន្តែចំពោះសំពាធឈាមចុះទៀតគឺថាអត់មានគេនៅតែអះអាងថាមកដល់ពេលនេះគឺអត់មានថ្នាំណាដែលមានប្រសិទ្ធភាពដាច់ខាតសម្រាប់ដូចលើសឈាមទេហើយវិធីដែលល្អបំផុតវិធីដែលល្អបំផុតសម្រាប់ការពារកុំឲ្យមានបញ្ហាសំពាធឈាមចុះទាបហ្នឹងណាតាមការណែនាំតាមរបៀបវេជ្ជសាស្ត្រគឺថាយើងត្រូវតែវាស់ឈាមជាប្រចាំព្រោះពេលណាដែលយើងដឹងថាយើងធ្លាប់មានសំពាធឈាមចុះទាបហើយឬក៏អ្នកដែលនេះហ្នឹងយើងត្រូវតាមដានសំពាធឈាមយើងជាប្រចាំទី1ទី2ត្រូវញ៉ាំចំណីអាហារឲ្យបានទៀងទាត់សំខាន់បំផុតគឺចំណីអាហារហ្នឹងចំណីអាហារហ្នឹងគឺយើងញ៉ាំហ្នឹងមិនមែននេះទេគេយើងគេឲ្យយើងចែកចេញជាច្រើនពេលរំលែកច្រើនពេលគិតទៅក៏ប្រហាក់ប្រហែលគ្នាជាមួយនឹងបញ្ហាជំងឺទឹកនោមផ្អែមជាតិស្ករលើក្នុងឈាមក៏ប្រហាក់ប្រហែលគ្នានឹងវិធីដែលនេះហ្នឹងគេឲ្យចែករំលែកម្ហូបអាហារអានដែលយើងញ៉ាំពីព្រឹកដល់ល្ងាចហ្នឹងគឺថាឲ្យវាស្មើកុំច្រើនពេកហើយកុំតិចពេកហើយត្រូវផឹកទឹកឲ្យបានច្រើនផឹកទឹកឲ្យបានច្រើនគ្រប់ទៅតាមស្តង់ដារក្នុងមួយថ្ងៃបើសិន1លីត្រកន្លះទៅ2លីត្រហ្នឹងគេឲ្យញ៉ាំទឹកឲ្យច្រើនរួចហើយញ៉ាំនៅគេហៅថាផ្លែឈើណាដែលសម្បូរទៅដោយវីតាមីន C វីតាមីន C ជាមួយនឹងវីតាមីន B គ្រប់ប្រភេទវីតាមីន B គ្រប់ប្រភេទដូច្នេះបើសិនជាយើងមានសមត្ថភាពលទ្ធភាពយើងអាចទិញគេហៅថា B complex អាហ្នឹងគឺញ៉ាំបានជាប្រចាំទៅគឺអាចជួយបានច្រើនដែរហើយគេថាអ្នកដែលមានជំងឺសំពាធឈាមទាបហ្នឹងគួរតែញ៉ាំប្រៃជាងអ្នកធម្មតាគេលើកទឹកចិត្តថាត្រូវតែញ៉ាំប្រៃជាងអ្នកធម្មតាផ្ទុយទៅវិញបើអ្នកលើសឈាមគេឲ្យយើងញ៉ាំសាបដើម្បីទីសម្ពាធឈាមចុះទាបវិញណាប៉ុន្តែចំពោះអ្នកដែលសម្ពាធឈាមចុះទាបគេឲ្យញ៉ាំអំបិលហ្នឹងឲ្យច្រើនជាងធម្មតាអ្នកធម្មតាដូច្នេះគេប្រាប់ថាពី10ទៅ15ក្រាម10ទៅ15ក្រាមក្នុងមួយថ្ងៃជាអំបិលញ៉ាំអំបិលអត់ប្រៃបាទហើយអសុំទោសបាទអ្នកដែលទឹកនោមផ្អែមញ៉ាំអំបិលគឺឡើងស្ករឡើយបាទបាទនឹងដូច្នេះអ្នកដែលសម្ពាធឈាមចុះទាបហ្នឹងគឺអត់ដូចជាមួយអ្នកដែលនេះទេគាត់តែការម្ហូបអាហាររបៀបញ៉ាំចៃរំលែករបបអាហារអីចឹងគឺប៉ះប៉ាល់គ្នាជាមួយនឹងអ្នកដែល
ចិត្តស្គាល់ឡើងដែរគឺគេមិនឲ្យញ៉ាំកាលណាយើងជួបកាលទៅយើងអត់យូរពេកទៅធ្វើឲ្យអាចិត្តស្គាល់ក្នុងខ្លួនយើងចុះទៀតចុះទៀតអាសម្ពាធឈាមធ្លាក់ចុះមកទៀតយើងមានបញ្ហាចឹងទៀតដែរដូច្នេះត្រូវតែបើសិនជានេះត្រូវមានពេលវេលាញ៉ាំឲ្យគ្រប់គ្រាន់ហើយមានពេលវេលាសម្រាកហើយជៀសវាងអ្នកដែលមានសម្ពាធឈាមទៀតហ្នឹងជៀសវាងឈរឬក៏ធ្វើការដែលនៅតាមមកកន្លែងឈររយៈពេលយូរគឺថាមានហានិភ័យនឹងអាចធ្វើឲ្យគាត់នឹងមានបញ្ហានឹងឡើងវិញដូច្នេះកាលណាដែលធ្វើយើងត្រូវធ្វើចលនាដើរចុះដើរឡើងឬក៏បើសិនជាឈរកុំឈរយូរពេកអ្នកដែលសម្ពាធឈាមទៀតនឹងច្រើនតែបើឈរយូរបន្តិចគឺថាវិលមុខគឺត្រង់បានដែរដូច្នេះយើងត្រូវតែការពារខ្លួនយើងយើងនឹងថាយើងសម្ពាធឈាមទៀតយើងត្រូវធ្វើយ៉ាងម៉េចដើម្បីជៀសវាងហ្នឹងគឺថាទោះបីឆ្នាំក៏មិនអាចនេះដែរវិធីដែរនេះឲ្យតែយើងតាមដានខ្លួនយើងហើយតាមពិតទៅវាមានល្អនិងមានអាក្រក់អ្នកដែលសម្ពាធឈាមទៀតហ្នឹងវាអត់វាមិនអាចធ្វើឲ្យយើងបែកសរសៃឈាមខួរក្បាលអីដូចអ្នកដែលសម្ពាធឈាមខ្ពស់ទេណាប៉ុន្តែគ្រាន់តែបើនិយាយពីសុខភាពវិញខ្សោយជាងអ្នកដែលគេហៅថាសម្ពាធឈាមធម្មតាឬក៏សម្ពាធឈាមមានខ្ពស់បន្តិចកម្លាំងកំហែងរបស់គេគឺពេញបបប៉ុន្តែអ្នកដែលសម្ពាធឈាមរៀងទាបច្រើនតែគាត់មិនសូវជាស្វាហាប់ប្រមាណទេនឹងគឺដោយសារមូលហេតុហ្នឹងគឺថាឈាមគាត់ទាបបាទបាទបាទដូច្នេះវិធីការពារមានតែប៉ុណ្្នឹងហើយជាមួយនឹងការគេងឲ្យបានគ្រប់គ្រាន់ហើយជៀសវាងនៅការគេហៅថាតុកសិចព្រួយបារម្ភពេកគិតច្រើនណាគិតច្រើនបាទ stress ហ្នឹងគឺថាធ្វើឲ្យលំពេកលៀនរបស់យើងហ្នឹងវានឹងចុះខ្សោយកាលណាដែលយើងគិតច្រើនពេកធ្វើឲ្យចុះខ្សោយហើយអញ្ចឹងហើយបានគេខ្ញុំធ្លាប់និយាយថាការព្យាបាលជំងឺវាតែងតែត្រូវការវិជ្ជសាស្ត្រនិងចិត្តសាស្ត្រដូចខ្ញុំរាល់ថ្ងៃខ្ញុំប្រាប់បងត្រង់ខ្ញុំចំពោះផ្នែកវិជ្ជសាស្ត្រសុខភាពរបស់ខ្ញុំគឺថាខ្ញុំពេញបបហើយអត់អីទេខ្ញុំតាមដានគ្រប់បែបយ៉ាងណាប៉ុន្តែនៅចិត្តសាស្ត្រចិត្តសាស្ត្រជុំកាលទៅយើងមិនអាចឃុំក្រងចិត្តរបស់យើងបានណាជុំកាលទៅចិត្តរបស់យើងនឹងងាយនឹងឆាប់ខឹងអីចឹងចឹងធ្វើឲ្យគោប៉ះពាល់ទៅដល់សុខភាពដែរដូច្នេះវិធីដែលខ្ញុំធ្វើរងថ្ងៃហ្នឹងខ្ញុំស្ដាប់លោកបដិជគុណសាមសជាដើម្បីរៀនហាត់ពុតធ្វើយ៉ាងម៉េចកុំឲ្យយើងនឹងគិតច្រើនធ្វើម៉េចកុំឲ្យយើងឆាប់ខឹងឬក៏ធ្វើយ៉ាងម៉េចដើម្បីឲ្យយើងនឹងសុបាយកាលណាដែលយើងយល់យើងសុបាយទៅយើងទប់អារម្មណ៍យើងបានកាលណាយើងទប់អារម្មណ៍យើងបានវាអត់ប៉ះពាល់ទៅដល់សុខភាពរបស់យើងហ្នឹងគឺជួយគឺជួយខ្លាំងណាស់ដូច្នេះអ្នកដែលគិតច្រើនអ្នកដែលបារម្ភអ្នកដែលឆេវឆាវអីហ្នឹងគួរតែរកវិធីកាតាមវិជ្ជសាស្ត្រតាមចិត្តសាស្ត្រហ្នឹងគឺស្ដាប់តាមបដិជគុណសាមសជាទៅឬក៏លោកបដិជគុណណាក៏បានដែរឲ្យតែយើងពេញចិត្តយើងនេះហ្នឹងស្ដាប់ទៅកាលណាយើងមានធម៌មានអីនៅក្នុងខ្លួនទៅធ្វើឲ្យមនុស្សយើងហ្នឹងវាគេថាស្ងប់អារម្មណ៍កាលណាស្ងប់អារម្មណ៍ខ្លួនរបស់យើងហ្នឹងអង្គបួនរបស់យើងហ្នឹងវាបញ្ចេញមកជាប្រកដីអាហ្នឹងវិជ្ជសាស្ត្រគេបាននិយាយឲ្យអ្នកដែលប្រួយបារម្ភច្រើនហ្នឹងធ្វើឲ្យអង្គបួនហ្នឹងវាខ្វះបច្ចេកខ្វះបញ្ចេញមកគ្រប់ធ្វើឲ្យយើងប្រព័ន្ធអង្គបួនយើងហ្នឹងគេចុះខ្សោយចុះខ្សោយធ្វើឲ្យកើតបញ្ហាកើតឡើងបាទអរគុណអរគុណបងអរគុណ